ថ្ងៃនេះត្រឡប់ទៅវិញហើយបងប្អូនដល់គ្នាថ្ងៃនេះភរិយាមកឡើងសប្បាយប្តីទៅវិញអត់មានសេតអត់មានយំឯមួយម៉ាត់ទេមើលនេះប្រពន្ធតែអាណាប្តីទៅវិញអត់មានយំអត់មានអីសើចអូធ្វើមិនដឹងមើលអត់មានសេតឯមួយម៉ាត់ប៉ះគេស្រក់ទឹកភ្នែកស្រក់អីណាទុយលេងទូរស័ព្ទធ្វើបងើយថ្ងៃនេះមានភ្ញៀវទេសចរច្រើនមែនទែនបងប្អូនអរគុណតែភ្ញៀវទេសចរអ្នកធ្វើដំណើរមិនដឹងអ្នកទេសចរឬក៏អ្នកអូស៊ីអ្នកអីមិនដឹងហើយបើជាការពិតបើពលាននេះវាតូចមែនសូម្បីតែកន្លែងចតឡានហ្នឹងជាអៀតបបាក់រកកន្លែងចតហើយនៅតែរយៈពេលប្រហែលជាមិនដល់មួយឆ្នាំទៀតទេយើនឹងបានពលានថ្មីហើយតែបញ្ហាសំខាន់តើយើនឹងធ្វើអីជាមួយពលានចាស់នេះសម្រាប់ខ្ញុំពលានចាស់នេះខ្ញុំចង់ឃើញវាខ្លាយទៅជាសូរឈានមួយសារប្រទេសកម្ពុជាយើងអត់សូវមានសូរឈានទេទីក្រុងភ្នំពេញមានប្រជាជនជិត2លានអ្នកហើយមានសូរឈាននៅមានឯករាជ្យតូចមួយយើងឃើញប្រជាជនខ្មែរចូលចិត្តហាត់ប្រាណមែនតែយើងអត់មានកន្លែងសម្រាប់ឲ្យប្រជាជនហាត់ប្រាណអញ្ចឹងដោយសារតែនេះជាទងសម្បត្តិសាធារណៈខ្ញុំអត់ចង់វាខ្លាយទៅជាទងសម្បត្តិផងបុគ្គលឯកជនណាមួយពួកអចលនៈទ្រព្យខ្លាយទៅជាផ្ទះល្វែងឬក៏វិឡាឬក៏ shopping center ឯឥឡូវកន្លែងនេះបើយើងទុកក៏វាខាតដែរព្រោះយើងមានពលានថ្មីហើយយើងមិនអាចទុកចោលឲ្យអត់មានដំណើរការទេប៉ុន្តែយើងបម្លែងវាទៅជាមជ្ឈមណ្ឌលឬក៏ឧទ្យានជាតិមួយដែរនៅកណ្ដាលទីក្រុងភ្នំពេញមិនចំកណ្ដាលទីក្រុងភ្នំពេញតែអាចអនុញ្ញាតឲ្យពជាបរតមកហាត់ប្រានមកអីចឹងជួបជុំគ្នាអីព្រោះនៅសុកគេសុកណាក៏ដោយទីក្រុងទូចមួយមានពជាជុំ10000អ្នកគេមានឧទ្យានមួយហើយយើងគួរតែមានសុនឧទ្យានសម្រាប់ទីក្រុងភ្នំពេញដែរ